ខ្ញុំមានលុយសម្រាប់រៀនគួរមានបានរៀនគួរដល់តាមគេហើយត្រូវពីបានទទួលអាហារូបករណ៍មកខ្ញុំមានការរីកចម្រើនជាមួយនឹងទោះជាខ្ញុំមិនបានលេខចាំតែមានរបស់ខ្ញុំអត្រាជាមួយហើយថ្ងៃអនាគត